ពុកម៉ែបងប្អូនដែលបានដឹងអំពីព័ត៌មាននេះពុកម៉ែបងប្អូនដែលបានឃើញនៃការផ្សព្វផ្សាយរបស់ខ្ញុំបាទចឹងអាចនឹងទស្សន៍ទាយថាតើកីឡាកររូបណាដែលនឹងឈានទៅទទួលបានរង្វាន់រថយន្តពីកែនស្បឺកសូមលំអរកាយគោរពនិងជំរាបសួរទូរទស្សនិកជនទាំងអស់ដែលតែងតែនិយមតាមដានរឿងរ៉ាវការផ្សាយពី Go Global TV យ៉ាងខ្ញុំខ្ញុំបាទ DK ថ្ងៃនេះមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ពុកម៉ែបងប្អូនអំពីការប្រកួតដណ្ដើមរថយន្តពី Kansberg ក្នុងនោះគឺមានបេក្ខភាពដែលចូលរួមរហូតដល់8នាក់អញ្ចឹងពុកម៉ែបងប្អូនដែលបានដឹងអំពីព័ត៌មាននេះពុកម៉ែបងប្អូនដែលបានឃើញនៃការផ្សព្វផ្សាយរបស់ខ្ញុំបាទចឹងអាចនឹងទស្សន៍ទាយថាតើកីឡាកររូបណាដែលនឹងឈានទៅទទួលបានរង្វាន់រថយន្តពី Kansberg សមាជិកដែលនឹងត្រូវចូលរួមប្រកួតដណ្ដើមរថយន្ត Kansberg ពីក្រុមហ៊ុន Kansberg រួមមានដូចជាទី1កីឡាករធុនវណ្ណាទី2កីឡាករសុកធីទី3កីឡាករឡុងចិនទី4កីឡាករមាសណាគីមទី5កីឡាករហុងសុវណ្ណច័ន្ទសុធីទី6កីឡាករសាន់គុនខ្មែរទី7កីឡាករផនលីហួរនិងទី8កីឡាករពុទ្ធសម្បូរតើក្នុងកីឡាករទាំង8រូបនេះគីឡូ60ពុកម៉ែបងប្អូនជឿជាក់ទៅលើកីឡាកររូបណាអញ្ចឹងខ្ញុំជឿជាក់ថាពុកម៉ែបងប្អូននៅស្នេហាវិស័យគុនខ្មែរប្រកាសជាមានការជឿជាក់ទៅលើកីឡាករនីមួយៗនៃសមាជិកទាំង8រូបដែលខ្ញុំបានជម្រាបជូននេះចង់ដឹងថាអ្នកណានឹងខ្លាយទៅជាម្ចាស់រថយន្តពី Kansberg សូមតាមដានទស្សនាទាំងអស់គ្នាដែលការប្រកួតមហាព្រឹត្តិការណ៍ដ៏អស្ចារ្យនេះនឹងធ្វើឡើងនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2024នៅឯខេត្តបាត់ដំបងនេះគឺជាការប្រកួតជុំទី1តើអ្នកណានឹងមានសិទ្ធទៅបន្តនៅជុំទី2នឹងឡើងទៅវគ្គដាច់ព្រាត់សូមពុកម៉ែបងប្អូនដែលស្នេហាវិស័យគុនខ្មែរទាំងអស់តាមដាននិងជួយលើកទឹកចិត្តកីឡាករគុនខ្មែររបស់យើងទាំង8រូបនេះឲ្យមានកម្លាំងចិត្តក្នុងការប្រកួតប្រជែងដើម្បីយករថយន្តពី Kansberg គណៈពេលនេះដែរខ្ញុំបាទ DK ក៏មានតែជូនពរឲ្យកីឡាករទាំង8រូបប្រឹងប្រែងធ្វើយ៉ាងណាបង្ហាញពីសមត្ថភាពរបស់ខ្លួនឲ្យពុកម៉ែបងប្អូនទទួលនូវការគាំទ្រពីកីឡាករនីមួយៗអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងនេះជាការជូនដំណឹងរបស់ខ្ញុំតាក់ទងនឹងការប្រកួតនៅថ្ងៃទី8ខែកញ្ញានៅឯខេត្តបាត់ដំបងខណៈពេលនេះដែរខ្ញុំបាទ DK នីតិព័ត៌មានកីឡាពី Go Global TV ក៏សូមអរគុណសូមគោរពលា